ខ្វះតែ3 speed ទៀតទេបាន skin legend មួយឯងហើយទឹក magic យើងសល់តែ3ទៀតល្មមតែយើងដឹងហើយថាបរោះភីងភីងយក skin legend អីគេម៉ាយកប់សេរីបរោយបេះដូងមានតែមួយទេប៉ុន្តែស្រឡាញ់ពីរនាក់ស្រឡាញ់ Franco ផងស្រឡាញ់ Johnson ផងតើគួរយកមួយណាតែដល់សត្វតែ Franco យើងវាហុកដូចអាចរងថ្ងៃបានជិះឡានជាប់ប្រាំងយកទេមានតែយកឡានជាប់ប្រាំងហ្នឹងហើយម៉ែតែប៉ុណ្នេះយោជាប់ប្រាំងបុកគូតអស់ ចូលមក skin បាដាងនេះខ្វះមក speed អះដាក់មក speed បានមួយទៀតកប់សេរីគ្រាន់តែបារភីងភីងបាន skin ថ្មីភ្លាមសាទាំងអស់គ្នាហ្មងហើយ Pro S4 នោះថាប៉ះ idol តែដឹង idol មួយណាផងតែយើងទៅជួបបារភីងភីងអីហៅចំចំឈ្មោះតែឲ្យយើងនិយាយតែប៉ះ idol ជួប idol ខ្ញុំមិនដឹងវណ្ណាគេផងសាក់ខ្ញុំឆ្លើយមើលគេឆ្លើយថាអីណាគេ ហើយអ្នកយើងកុំភ្លេច follow បារភីងភីងម្នាក់មួយផងណាហើយបើអ្នកតែយើងចង់រកកន្លែងណាដាក់ពេជ្រដែលមានតម្លៃសមរម្យថោកដូចលីមួអីបារភីងភីងណែនាំដាក់បាននៅខាងទិញបែតម្លៃ website ក៏ថោកក៏សំខាន់លឿនទេណោះហើយមួយទៀតអ្នកយើងមកចង់បានកង្ហាតកកអីណាអាចតាក់ទងមក page ទូបារភីងភីងមួយនេះបានបារ page នេះឃើញអ្នកយើងមើលក្រោម comment បានឥឡូវនេះខាង enemy ក៏ស្គាល់បារភីងភីងដែរគាត់ហៅឈ្មោះឈ្មោះចំចំចឹងហ្មងនេះពេលគាត់ហៅឈ្មោះចំចំហ្នឹងបារភីងភីងត្រូវតែឆ្លើយហើយគ្រាន់បារភីងភីងដឹងថា Silvana ជា fan បារភីងភីងតាមលោក JM អ្នកតែយើងធ្លាប់តែឃើញ fan លោក idol ឥឡូវ idol លោក fan ម្ដងរឿងបាក់លេងណា skin legend នេះវារឿងធំតែអីនេះដល់យើងមិនអែមដែរជប់ឆ្ងល់ទៀតហើយថាមិនម្នាក់ម្នាក់អត់ដែលលេង skin legend នឹងសោះស្អាតប្រពន្ធណាក៏ដោយក៏តែដៃ Johnson តែដឹងថា skin នឹងវាពិបាកលេងវាមិនពិបាកលេងទេ skin នេះវាមានធំពេកតែបាទ skin ដែលឡានប៉លីសហ្នឹងគឺថាវាមានទូចចឹងវាស្រួលជីតាមពិតទៅដៃ Johnson ដឹងហើយថាលេង Johnson បើសិនជា skin នឹងវាមានធំពិបាកមើលផ្លូវវាធ្វើយើងបោកផ្លូវអត់ស្រួលទេដូចកន្លែងនេះចឹងនេះម៉ាង៉ែកលេទៅខាងក្រោមគេប៉ះគ្នានោះនៅជុំជុំគ្នាចូលចិត្តណាស់ផាំងងាប់ទាំងអស់ណាណាស៊ីខ្ទេចក៏ដៅអត់ខ្ចាយពីស៊ីវណ្ណាទេស្គាល់ខ្ញុំមិនស្គាល់ខ្ញុំមិនផាំងងាប់ទៀតម៉ែតែយើងធ្លាប់តែឃើញកាយរីលេង hyper ឥឡូវកាយរីមកលេង MM ម្ដងគ្រាន់តែគេងាប់ភ្លាមគេដាក់កក់ហើយបន្ទាប់មកទៅគេទិញជីវិតពីរចុងក្រោយអាចឆ្កែឥឡូវ enemy អស់លេងនៅសល់តាកប៉ោងមួយទេតាកប៉ោងនោះអត់មានធ្វើទេខ្លាន់ស្លោតសនស្លោតចុះចឡើងអាអញមិនបាច់ឈោមើលផ្ទះបណ្ដោយហ្គេមនេះបរោះភីងភីងថាលេងតាម play ទេតែ play ស្អីទេ classic សោះម៉ែយូរចំយ៉ាហើយហាត់ណាក៏បរោះភីងភីងបាក់ MVP ដែរកាប់សេរីយោ។